ngày mấy phim mà mê kháng bông con đừng có thắp về lưng ghét đâu là mấy ở linh hai ngày nó cứ trong nhầm chón nó khơi tha trong nhầm chón mà rớt chón cái lại cái xây để con mà rớt hát sao đặt chón sai hay nhưng mà buổi ban đây ban hello muôi ban hay cái xây hay do mày mau chui được đây bông con nó khai là nít tam đan cho mấy này phim tỏ cái đi cho bông con tỏ kia lời ní dương trong mà đo hàng khảo hai chân vậy phèo bông con tha ôn ngóng hay năng nẹt thum tại con mà rớt tròn lên tênนี้ฮะcô quạt tha miên tròn mà bạ xây kia muối tròn thái muối tròn mài chẳng việc nơi buổi kia hai tròn thái cứ nơi đập bón nhóm kẹp nhà mày chẳng dân từ rớt đặt tròn mài bông con chả ok lời ní tới chúng mình đi xem tỏ kia mất đặt cái đẹp con nó lên tám đi hả bạn thử tết được bông đai á con phải bông đai chứ sao mà nè bông ôn mà khơi đam cả sang bông ôn cả sang nó khơi tiếc nhom bay toàn kế hai món hay ăn miên nè bay đam tôi với ta miên phai chả là lâu văn còn xa cột môi mới chả ọt bò chả bây giờ tao cái chém học trang nhâm tao môi pi bay tựa chụp chua chán con mày mới ao nữa ai ban cơm săn bóng con chăm tao đưa tam khởi pi bay tựa pi bay ui ăn nước từ nón cha hai bóng conวันล้างตาเลือบองบองโอ้นายใบแต่เละแต่มองเตอในตัวเลี้ยเศร้าเงินมานึกมาได้เรานี่บ้านกระสังกลายปีเรือจ้องเนี่ยชมน้องกระเฉียมปะฮอกเช้าย้ำชมจมวยบองโอนกระเฉียมปะฮอกเช้าย้ำปลาไหลสอชงานเนี่ยนะบองโอนจ้ะนี่วันหาถาวบ้านเนี่ยยอบ้านมาคาได้บองโอนเลยไปให้ใบแต่เละน้องมาคาได้เลือกบ้านมวยบอdương do ta cái chém họ còn cái sang này ha dương cái chém dương là cặp đi hái kia do sát và làm bó tục nông cái ló nông tu có bây giờ dương thở ca slo ấy dương do vì mà slo mà bông con dương bay thở bó lên hay dương do cái sang nông mà slo thôi chỉ mà chú á dương tục ban du lịch kia ở đây chả come on vậy đó mẹ. Cho tao la. Chở nó nữa. Con mãi vậy này. Bạn lượng môn còn là xa đa thọt với nhau mà lời ní còn đa tam rốn bên này tha rốn này kia chua từ đặt bon ca chẳng á hay còn chui lực đây lực xong thì để chan nắng cái ai lui chài con mà thọt mũi nhóm trong bàn này quạt chài khát đấy hay tam thầm đá về quạt từ phơi rốn tế quạt từ rồi đôi chia từ cuốn tây đam tròn nâng bẻ lại lụa đôi chia cái sáng này còn con bẻ lụa đây hình mấy con tham mạng trong tính lại lại mà khơi chớn tính thái tính thái bẻ thái ban mà thà ban hai tờ te nè bằng phòn nè bò miên tập liêng á bằng phòn đào rực tròn sờ bãi nè hay đào rực đam tôi cho này đây ban mình thấy anh ấy thấy sờ thường thấy à đi sờ àทำไมวันเลยเงินไตรเตี้ยได้จับวันโอ้นี่บางปอนจ้าจ้องอ่ะมาตูตายขวัญตูแต่ตูยังมันงั้นจ้าโอ้นี่เตี้ยหน้าบางปอนจ้องtrong này mìnhน้องไงโอ้ย
ឆាគ្រឿងឆ្ងាញ់ណាស់បងប្អូនទុយចាយើងកាប់គូតវាឆាគ្រឿងទៅមានជាតិឆ្ងាញ់មែនតើចាតើយើងទៅទៀតទុកកសាំងនៅនេះសិនខ្ញុំដើររកខ្យងមកប្រើទៀតអញទៅផ្ទះជួយយើងបញ្ញាប់អូនេះลูกยังผอมស្មៅណាเราไปได้ไปเกมมาเลยเรียวบ้านបងប្អូនណែវ៉ាន់បានធំទៀតហើយបងប្អូនហ្នឹងហើយខ្យងអូណែទឹកស្រក់ទៅហើយមើលរីកអត់ចង់ទៅខាងណាតើរើមើលទៀតមកទឹកខ្ញុំទឹកតែមានទៅយើងខ្យងវានៅជុំគ្នាហ្នឹងហើយការខ្ញុំទឹកច្រើនវាហែគ្រប់កន្លែងវាគ្រប់កន្លែងរៀវមើលយេមកប្រើមិញហ្នឹងបានមកកដោដែរតើបងប្អូនបានមិញដើរប៉ះត្រីផ្ទក់គ្រាន់តែថាបានរកត្រីទេបងប្អូនអើយរកតែខ្យងទេហ៎ចងហើយមកគេស្អីអត់ចោលឲ្យបានខ្យងមួយចាអើក្តាមក៏យកដែរក្តាមបើបានច្រើនក្តាមសហ្នឹងក្តាមសទៀតក្តាមសចោលតដល់រើទៀតកែសៃអត់ដើររើបងប្អូនតែបានមួយអត់រើឲ្យចាំមើលដល់ពេលខ្ញុំធ្វើម្ហូបញ៉ាំលឿនជាងគេហើយបានតែមួយហ្នឹងគេមានគុណសម្បត្តិបាទតើថ្ងៃហ្នឹងមែនចាចង់ស្រែអូនយ៉ាទៅបានមួយអូនយ៉ាមើលរាក់អត់កូនគេចាក់ដាក់ក្នុងកាឃើញអត់មានហ៎អូនេះអានេះដាក់ចងដើរជន់ដេកនេះប៉ះវានៅនឹងទឹកវាច្រើនហ្នឹងបងប្អូនទឹកវាឡើងលិចឡើងហ្នឹងពេលមេឃភ្លៀងមេឃអីខ្យងវាឡើងពេញហ្នឹងតែថ្ងៃនេះភ្លៀងពេលថ្ងៃខ្លាំងមែនតើតែអត់មានទឹកច្រើនហើយបើមករឿងចំពេលមេឃភ្លៀងទៀតដល់សុបាយណែមកប្រើមិញណែម្នាក់2 3ម្នាក់2 3បងប្អូនឃើញទេដើរមកយើងឆ្ងាយដែរហើយចាដើរមើលថ្លុកណាកន្លែងណាដែលមានថ្លុកគឺយើងត្រូវមករកចង់នៅហ្នឹងហើយខ្ញុំទៅមុខនោះមានវត្តមានអីមានវាលស្រែធំទៀតតែខ្ញុំអត់ទាន់បានចុះទៅស្រែទេខ្ញុំមករកតាមថ្លុកលើទួលនេះសិនបងប្អូនខ្ញុំគាត់មករកបានច្រើនណាដោយសារមានខ្យងស្រែនៅលើទួលនេះច្រើនណាចុះដល់ររាវវាគាត់មកដល់អត់ទាន់រកឃើញអូទូចមកយ៉ារ៉ាទូចមួយនេះទូចប៉ុន្តែឆ្ងាញ់ណាបងប្អូនទូចចឹងណាទូចដាក់អូមកបានច្រើនអត់ក្តាមសបាច់យើអូចាបានស្ទើយបាត់អូយឆ្លាប់ជើង1 2 3បងអ៊ីងគ្លីសអូក្តាមទូចមួយអត់យកទូចពេកអត់យ៉ាទៅចុះអូអានេះពងស្រឡាញ់គ្នាពីរបងប្អូនអូនេះទៀតអូ
ប៉ុន្តែឆ្ងាញ់បងប្អូនចង់ទុយចឹងណាយើងមិនយកទៅអាំងទេយកទៅឆាគ្រឿងអូមួយទៀតបានមកកណោហើយបងប្អូនល្មមទៅធ្វើម្ហូបញ៉ាំហើយតែសារខ្ញុំមករៀងងាយដែរគាត់ថាយើងប្រើពេលយូរដែរដល់រកចង់បងប្អូនប្រហែលយើងចិត្ត1ម៉ោងហើយនេះតោះអូមួយទៀតដែរយ៉ាស្មោបងប្អូនទៅមើលវ៉ាន់រម្ដងហ្នឹងហើយវ៉ាន់បកាយបងប្អូនទៅមើលវ៉ាន់រក្តារម្ដងតោះចូលដែរអូមកផ្លែមិញបានមកកណោទៀតបងប្អូនទៅមើលខ្យងខ្ញុំមកអូយអើយអូក្បាលខ្វាត់អូខ្វាត់ក្បាលអញបាត់ហើយអូយខ្ញុំទុកក្បាលខ្ញុំមកវ៉ាមកកណោបងប្អូនឃើញទេរើសមកប្រាវមិញម្នាក់ម្ដាយធំម្នាក់ម្ដាយធំយ៉ាមកចរារើសខ្យងបានទៀតទេហើយក្តាមក៏បានដែរទុយល្មមចាដល់សមែនសមាមបានទៀតអូខ្យងយេខ្ញុំនេះត្របានដែរតាលឿនណានេះបានទៀតអូទុយមួយហ្នឹងវ៉ាន់អូអ្នកជំនាញអូបានទៀតអូវ៉ាន់ម្ដងទៀតណូអូម៉ានមកណើពីមែនអូពី3មកឆាទាំងអស់ហាថាប្រូវ៉ាន់នេះកុំយកជើងជន់នេះបងឯងរកបានមួយក៏ពិតគេណូបងប្អូនណូអាដុំនោះសតលូដូចគេសៃគាត់និយាយយ៉ាងពេលគាត់មកទឹកពងឡើងខ្លាំងអញ្ចឹងពិបាកដល់រវិញដល់ពេលទឹកវារហអស់អញ្ចឹងទៅវានៅកដុបហ៎យើងស្រួលបាញ់ក្រាស់មកចូលមកបានខ្យងបាក់បងប្អូនទាំងអស់គ្នាឥឡូវនេះយើងបានមកល្មមហើយយើងទៅផ្ទះវិញហើយនៅមើលតាមផ្លូវបើមានកន្លែងណាមានធ្លុកទឹកទៀតយើងចុះរាវទៀតចាឥឡូវមកកណោដែរមិនតិចទេបងប្អូនណាចូលមកប្រាវមិញណាចាហើយវ៉ាន់នៅវក់រាវឡើយនោះហៅតោះអាចចង់លើទៀតតោះវ៉ាន់នេះគឺខ្យងហើយក្តាមខ្ញុំរកបានម្សិលមិញណាគ្រាន់តែក្តាមទុយពេកខ្ញុំនឹងបលែងវាវិញខ្ញុំធ្វើម្ហូបតែខ្យងឯងបងប្អូនឥឡូវនេះខ្ញុំនឹងស្រង់វាមកដាក់ក្នុងកធុនមកចង់ចាក់ដោយទឹកវាកំអាលទឹកវាបងប្អូនចង់ស្រែគឺទូចបាញ់នេះឯងចាអត់យកឲ្យទូចពេកបានរកបានបោះព្រុយចាក់ទៅវាដោយទឹកអត់ស្អាតចង់ទូចបងប្អូនហើយនេះប៉ុន្តែអាទូចហ្នឹងដូចចៅចឹងញ៉ាញ់ណាតែឥឡូវនេះមេឃពងរកភ្លៀងទៀតអាងឹតមកពីលិចហើយនោះអូហើយមកហើយខ្ញុំរត់ទៀតហើយបងប្អូនអូយឈៀងមកហើយបងប្អូនរត់យើងរត់ដាំខ្ញុំអត់យកទេខ្ញុំរកកាប់កសាំងឲ្យធ្វើម្ហូបក្រៅផ្ទះបងប្អូនឥឡូវភ្លៀងទៅមកទៀតហើយថាធ្វើម្ហូបញ៉ាំឥឡូវនេះមិនភ្លៀងហ្មងចាំបងប្អូនមិញនេះមេភ្លៀងមកប្រាវឥឡូវនេះខ្ញុំមកធ្វើម្ហូបនៅក្នុងផ្ទះវិញចាដែលសារនៅក្នុងផ្ទះរៀងងឹតទៅបងប្អូនខ្ញុំអត់សូវចង់ធ្វើនៅខាងក្នុងខ្ញុំចង់ទៅក្រៅតែដោយសារមេភ្លៀងយ៉ាងយើងសម្រាប់ចិត្តមកធ្វើខាងក្នុងវិញហើយសម្រាប់ចង់តែខ្ញុំរកបានម្សិលមិញនេះឥឡូវហ្នឹងខ្ញុំបានលាងសម្អាតឲ្យត្រាំទុកមួយយប់រួចរាល់ហើយខ្ញុំវគ្គនេះគឺខ្ញុំអត់ឆាទាំងអស់ចេះទេវាអត់សូវចូលជាតិឆ្ងាញ់ទេអញ្ចឹងយើងត្រូវកាប់ពូតវាសិនចាកាប់ពូតវាហើយយកទៅលាងសម្អាតមកទឹកពីទឹកទៀតឲ្យវាជ្រុះតិចតែគូតវាដែលយើងកាប់ហ្នឹងណាយកលាងសម្អាតឲ្យអស់ហើយចាំយើងយកមកធ្វើម្ហូបហើយឆាក្តៅខ្ញុំថ្ងៃនេះគឺឆាក្តៅខ្យងហើយគ្រឿងផ្សំវាគឺដូចរ៉ដងអញ្ចឹងក៏លុតត្រីម្ដេចនឹកក្រូចខ្ទឹមសហើយនឹងម្ទេសហើយបើយើងចង់ហឹលយើងដាក់ម្ទេសឲ្យច្រើនតិចទៅចាឥឡូវនេះខ្ញុំចាប់ផ្ដើមកាប់គូខ្យងយើងហើយបន្ទាប់ពីខ្ញុំធ្វើម្ហូបហើយខ្ញុំត្រូវមកកាត់កសាំងងាត់កន្លទៀតណាបងប្អូនដោយសារយើងបានកសាំងមកហើយយើងកាត់វាឲ្យហើយឆ្កៀលយកសាច់
ប្រឡាក់អំបិលញាត់កន្លទៅក្នុងទូទឹកកកពេលដែលយើងត្រូវការស្លខែអស់ម្ជូរប្រសាំងអីគឺយើងមានម្ជូរស្លចាគូវាបាច់នឹងមកយើងយកអាចវាចេញវាអស់អាចហើយពេលដែលយើងឆាទៅវាចូលជាតិនៅក្នុងនឹងចាអញ្ចឹងយើងត្រូវប្រើពេលកាប់វាយើងស្លប្រហើតាពាំងសាក៏យើងដាក់ខ្យងបានណាបងប្អូនហើយគេកាត់ទូបែបហ្នឹងដែរឥឡូវនេះបងថៅគេសេមកជួយកាត់ប្រសាបងប្អូនម៉ាក់ខ្ញុំក៏ថាជួយតែឥឡូវនេះគាត់អត់សូវស្រួលខ្លួនអញ្ចឹងខ្ញុំធ្វើម្ហូបហើយឲ្យគេសេជួយកាត់ប្រសាបណ្ដាខ្ញុំធ្វើម្ហូបហើយខ្ញុំឆ្កៀលប្រសាទៀតចាប់វាខ្យងឥឡូវមានខ្យងកាត់ច្រើនណាបងប្អូនប៉ុន្តែខ្យងដែលគេញ៉ាំហ្នឹងគឺខ្យងស្រែខ្យងបឹងនិងខ្យងស្ទឹងចាតាំងប៉ាត់ខ្យងនេះមានគេលក់ដែរតាបងប្អូនតែពួកខ្ញុំចេះចិត្តលពឹសចង់ទៅរកខ្លួនឯងហើយបានញ៉ាំចាញ៉ាំរបស់ខ្លួនឯងរកទៅសប្បាយហើយសប្បាយទៀតយើងបានដើររកគេស្អីមករយៈនេះមករៀងញឹកតិចដោយសារខែភ្លៀងចេះលក់អត់សូវដាច់ពេលព្រឹកចឹងជួនកាលគាត់លក់ហើយគាត់មកឲ្យវិស័យឲ្យសមាលីគាត់លក់ដល់ងាយពីធំព្រៀងហ្មងទៅចូលទៅចង់ខ្ញុំបានកាត់គូថហើយឥឡូវចាក់វាលាងសម្អាតណាបងប្អូនchúa một đài thôi tặng tay chủ từ khó màច្រើនដល់ហើយបងប្អូនតែខ្ញុំមកដាក់ទាំងអស់ហើយណាដាក់ទាំងអស់ហើយនេះមកហូបឆាគ្រឿងអញ្ចឹងយើងត្រូវប្រើគ្រឿងដូចយើងស្លម្ជូរគ្រឿងដែរបងប្អូនគាត់តែថាយើងឆាវាអាចនឹងខុសគ្នាតិចតួចមួយយើងប្រើជាស្លគឺប្រើទឹកឆាគឺយើងអត់មានទឹកទេឆាស្ងួតគ្រាន់តែគ្រឿងផ្សំវាគឺដូចស្លម្ជូរគ្រឿងហើយយើងមានគល់ស្លឹកគ្រៃមានស្លឹកក្រូចចាមានរំដេងហើយនិងខ្ទឹមសផងដែរចាហើយក្រៅពីនោះគឺយើងត្រូវដាក់ម្ទេសឲ្យច្រើនជាងស្លម្ជូរគ្រឿងដោយសារឆាគ្រឿងម្ទេសកាន់តែហឹរកាន់តែឆ្ងាញ់បើស្លម្ជូរគ្រឿងដូចគ្នាគ្រាន់ថាយើងយករសជាតិហឹរឡំឬក៏អត់ហឹរហ្មងចានឹងវាខុសគ្នាត្រង់ហ្នឹងហើយស្លម្ជូរគ្រឿងគឺយើងប្រើស្លឹកកត្រួកហើយសម្រាប់ឆាគ្រឿងវិញគឺយើងប្រើម្រះព្រៅចាខ្ញុំដាំតែម៉ាក់ខ្ញុំអ្នកថែហើយចិត្តបេះត្រួយវាបានស្លហើយត្រួយល្ពៅហ្នឹងយើងពូនគល់វាយើងក្តិចត្រួយវាមកហើយយើងកប់អាមុខត្រួយហ្នឹងវាបែកកូនមកទៀតស្រួលដាំណាស់ដាំល្ពៅបើយើងអត់យកផ្លែវាទេយើងអត់មានជំនាញដាំយកផ្លែវាទេយើងយកទៅត្រួយញ៉ាំបានហើយបងប្អូនហើយម្រះព្រៅនេះពេលយកមកដាំរួញរាញ់តាលេងឥឡូវនេះល្អយ៉ាងនេះតែឥឡូវខ្ញុំក្តិចចេះហ្មងដើម្បីឲ្យវាលាស់មកទៀតណាហើយធម្មតាម្រះព្រៅដែលយើងដាំនៅផ្ទះខ្លួនឯងណាវាក៏អូបជាងយើងទិញនៅផ្សារវាល្អស្លឹកធំប៉ុន្តែវាអត់សូវឈ្ងុយដូចម្រះព្រៅយើងដាំខ្លួនឯងទេបងប្អូនយើងក្តិចយ៉ាងមកឲ្យវាលាស់មកទៀតទុកផ្កាវាឲ្យចេញកូនឲ្យវាជ្រុះគ្រាប់ទៅវាចេញកូនណាឈ្ងុយណាស់បងប្អូនខ្ញុំស្លម្ជូរអានងខ្ញុំចូលចិត្តដាក់ម្រះព្រៅដូចគ្នាហើយស្លម្ជូរស្រែមានត្រួយល្ពៅមានស្រែកគួរមានតសក់ចាំម្ជូរស្រែបងប្អូនផ្ទះខ្ញុំកាលពេលមុនម៉ាក់ខ្ញុំចូលចិត្តស្លអញ្ចឹងឲ្យញ៉ាំណាបងម្រះព្រៅបងម្ជូរផ្សេងខ្ញុំម៉ាក់ខ្ញុំបងម្អមតែបងម្ជូរស្រែបងម្រះព្រៅឆ្ងាញ់ណាស់បងប្អូនចាឥឡូវខ្ញុំបេះតែប៉ុណ្្នឹងទេយើងយកទៅលាងសម្អាតហើយយើងចាប់ដើមឆាហ្មងចា
ឥឡូវនេះវគ្គខ្ញុំបុកគ្រឿងបន្ទាប់ពីបុកគ្រឿងហើយគឺយើងត្រូវឆាហ្មងហើយបងប្អូនចាខ្ញុំដាក់តាណារឹងស្ងួតសិនណាម្ទេសហើយនឹងខ្ទឹមសអត់ទាន់ដាក់ឯងដោយសារវាបុកទៅអាហ្នឹងវាចេញទឹកទៅវាអត់ម៉ត់គ្រឿងយើងទេខ្ញុំដាក់ខ្ទឹមសចូលដូចខ្ញុំនិយាយខ្ញុំបងប្អូនគ្រឿងខ្ញុំបុកអត់សូវម៉ត់ពេកទេល្មមយកតែជាតិឈ្ងុយវាដោយសារគ្រឿងយើងច្រើនដែរម្ទេសនេះគឺខ្ញុំដាក់បុកវាល្មមដែរអត់ម៉ត់ពេកទេគ្រឿងផ្សំខ្ញុំបានរៀបចំរួចរាល់ហើយឥឡូវនេះវគ្គយើងឆាខ្ញុំដាក់ខ្លាញ់ចូលខ្ញុំចាក់គ្រឿងចូលគ្រឿងខ្ញុំចាក់ទាំងអស់ហើយនៅសល់ស្រាប់ក្បាលនោះគឺខ្ញុំត្រូវទុកដាក់ទឹកបន្តិចចាក់ចុងក្រោយគេឲ្យកន្លែងឈ្ងុយចាវ៉ាវគ្រាន់តែឃើញម្ទេសនេះបងប្អូនហើយបងតែឆ្ងាញ់ហើយហោះទៀតហើយគ្រឿងបុកខ្លួនឯងនេះឆ្ងាញ់ណាស់ខ្ញុំដាក់ប៊ីចេងស្ករសទឹកត្រីចុងក្រោយខ្ញុំលួចអំបិលបន្តិចខ្ញុំច្បងឲ្យវាចូលគ្នាសោះខ្ញុំចាក់ខ្ទឹមចូលនេះគ្រឿងដែលខ្ញុំបានបុកអំបាញ់មិញហ្នឹងនៅសល់ជាប់ក្បាលខ្ញុំដាក់ទឹកចូលបន្តិចខ្ញុំចាក់ចូលនៅក្នុងខ្យងយើងហើយខ្យងនេះគឺយើងទុកវាមកអំពុះខ្ញុំក្របវាប្រហែលជា2 ទៅ 3 នាទីវាឆ្អិនល្អបងប្អូនឥឡូវនេះខ្យងខ្ញុំបានឆ្អិនហើយបងប្អូនជាចុងក្រោយយើងដាក់ម្រះព្រៅចូលហើយម្រះព្រៅនេះយើងដាក់តាម1ត្រឡប់2ត្រឡប់គឺយើងអាចលើកបានហើយមកបងប្អូនមកញ៉ាំបាយជាមួយនេះខ្ញុំបាយជាមួយខ្យងឆាក្តៅចាខ្យងស្រែនេះបងប្អូននេះខ្យងនោះឆ្ងាញ់កមួនហ្នឹងឯងបងប្អូនកមួនវានឹងល្មួតឆ្ងាញ់ណាចាឥឡូវបងប្អូនខ្ញុំសម្ដែងទឹកហើយស្រួលនេះទៀតស្រួលស្ទោះទៀតឆ្ងាញ់មែនតើលោកមុនខ្ញុំស្ដាយដែរខ្ញុំឆាបញ្ញាប់ពេកអត់កាត់គល់វាអត់សូវចូលជាតិអត់សូវឆ្ងាញ់ម្ហូបបែបស្រុកស្រែធម្មជាតិចាស់បងប្អូនណាញ៉ាំអីក៏ឆ្ងាញ់ដែរចាមេបចាក់ស្រួលស្ទោះជាងឲ្យយើងអត់កាត់ពូតមែនទេទូ